បងប្អូនបងប្អូនមានដឹងអត់ CX90 សេរីឆ្នាំ2024ក៏មានការបញ្ចុះតម្លៃខ្លាំងដែរបងប្អូនហើយបញ្ចុះតម្លៃច្រើនទៀតគឺរហូតទៅដល់ 20,000 ដុល្លារយើងឃើញថា CX90 គឺជាកំពូល SUV របស់ Mazda ដែលទើបតែមានវត្តមាននៅព្រះរាជាណាចក្រកម្ពុជាទេហើយក៏ទទួលបានការគាំទ្រពីបងប្អូនអតិថិជនរបស់ Mazda ដែរដោយសារតែរូបរាងដ៏ស្រស់ទាក់ទាញបាទរូបរាងដ៏អំណាចប្រណិតជាពិសេសការរចនាដែលស្អាតបំផុតប្រសិនបើយើងប្រៀបធៀបជាមួយនឹងរថយន្តផ្សេងដែលមានតម្លៃប្រហាក់ប្រហែលគ្នាហើយឥឡូវនេះ CX90 សេរីឆ្នាំ2024មានការបញ្ចុះតម្លៃរហូតទៅដល់ 20,000 ដុល្លារទៀតកាន់តែធ្វើឲ្យអតិថិជនរំជួលចិត្តរំជួលអារម្មណ៍មិនសួរមិនបានធ្វើឲ្យខ្ញុំចេញវីដេអូនេះមកដើម្បីស្រាយចម្ងល់បងប្អូនតាក់ទងជាមួយនឹងរថយន្តសេរីថ្មីនេះអញ្ចឹងថ្ងៃនេះគឺខ្ញុំមកលំអិតអំពីរថយន្ត CX90 សេរីឆ្នាំ2024 Option Premium អញ្ចឹងចំណុចដំបូងដែរបងប្អូនគួរតែដឹងសូមបញ្ជាក់បងប្អូនដែររថយន្តនេះគឺប្រើប្រាស់ជាមួយនឹងម៉ាស៊ីនសាំង3.3 លីត្របាទគឺធំមែនទែនហើយអាចផលិតកម្លាំងបានរហូតទៅដល់188 HP និងកម្លាំងរមួលកង់គឺ500 Newton Meter ប្រើប្រាស់ជាមួយនឹងស៊ីឡាំងចំនួន4និងប្រអប់លេខ8វគ្គអូតូហើយការប្រើប្រាស់ប្រេងឥន្ធនៈវិញគឺ 8.7 លីត្រក្នុងរយៈចម្ងាយ100គីឡូម៉ែត្រកម្រិតស៊ីប្រេងឥន្ធនៈប៉ុណ្ណេះមិនខ្លាំងពេកហើយក៏មិនតិចពេកដែរដោយសារតែរថយន្តនេះគឺមានមាត្រធំក៏ដូចជាម៉ាស៊ីន 3.3 អានោះប៉ុន្តែអ្វីដែលខ្ញុំចង់សង្កត់ធ្ងន់គឺការ design ក៏ដូចជាការបំពាក់បច្ចេកវិទ្យាប្រណិតស្អាតខ្លាំងផ្នែកខាងក្នុងក៏ដូចជាផ្នែកខាងក្រៅប្រសិនបើបងប្អូនបានឃើញផ្ទាល់ប្រកាសជាស្រឡាញ់ដកចិត្តមិនរួចតែម្ដងជាមួយនឹង CX90 ឆ្នាំ2024នេះផ្នែកខាងមុខគឺកប់សាហាវតែម្ដងការរចនាថ្មីនេះគឺមិនច្រឡំគេតែម្ដងជាពិសេសផ្នែកខាងមុខបងប្អូនគឺមានប៉ាណាបែបសំណាញ់លក្ខណៈឆ្នោតចុះមកក្រោមបែបហ្នឹងមាន sensor រហូតទៅដល់6គ្រាប់ឯណោះនៅផ្នែកខាងមុខក៏ដូចជាភ្លើងបំភ្លឺពេលថ្ងៃក៏ដូចជាភ្លើងបំភ្លឺពេលយប់ហ្នឹងក៏ជាប្រភេទ LED និងសញ្ញោបង្កប់នៅក្នុងប៉ាណាតែម្ដងហើយខាងក្រោមក៏មានក្រូមេមួយឆ្នោតដែរធ្វើឲ្យរថយន្តនេះកាន់តែមានសម្រស់ស្អាតហើយខាងមុខនេះក៏មានកាមេរ៉ាចំនួន1គ្រាប់ដែរគ្រាន់តែបងប្អូនឃើញកាមេរ៉ាផ្នែកខាងមុខខ្ញុំជឿថាបងប្អូនប្រកាសជាដឹងថារថយន្តសេរីថ្មីនេះគឺមានកាមេរ៉ា360 degree តែម្ដងងាកមកមើលផ្នែកចំហៀងវិញគឺកាន់តែ sexy ជាមួយនឹងយ៉ាន់ធំមែនទែនទំហំរហូតទៅដល់20អេងរចនាបែប Sport ស្អាតមែនទែនហើយខាងហើយនឹងចំហៀងនេះគឺមានក្រូមេមួយឆ្នោតទៀតធ្វើឲ្យរថយន្តនេះកាន់តែមានសម្រស់ស្រស់ស្អាតថែមមួយកម្រិតទៀតឥឡូវកុំឲ្យខាតពេលយូរយើងចូលទៅមើលអ្វីដែលឆ្ងាញ់នៅផ្នែកខាងក្នុងផ្នែកខាងក្នុងនេះមានការរចនាជាមួយនឹងពូកពណ៌បែបទឹកដោះគោជាមួយនឹងឈើក្រូមីកាហើយនឹងមានក្រូមេឆ្នោតគឺស្អាតមែនទែនសូម្បីតែដៃទ្វារក៏ប្រណិតខ្លាំងដែរបងប្អូនបំពាក់ជាមួយនឹងពូកស្បែកប្រើប្រាស់ជាមួយនឹងអេឡិចត្រូនិកបញ្ជាតែម្ដងខាងក្នុងនេះខ្ញុំរ៉េតឲ្យពិន្ទុ9/10តែម្ដងដោយសារតែស្រស់ស្អាតពេកហើយលេងពណ៌មកគឺត្រឹមត្រូវស្អាតខ្លាំងបំផុតបាននិយាយអំពីចង្កូតវិញគឺចង្កូតអេឡិចត្រូនិក EPS ដែលវាមានភាពធូររលុងក្នុងការបើកបរហើយនឹងមូលក្លំល្អមែនទែនហើយនេះបងប្អូនពូកកៅអីរបស់គេគឺពណ៌ទឹកដោះគោហើយនឹងមានប៊ូតុងជាច្រើនចុចបញ្ជាសេរីទៅតាមដងខ្លួនរបស់បងប្អូនងាកមកមើលកន្លែងខុនសូលនេះវិញណាបងប្អូនកាន់តែស្អាតរចនាជាមួយនឹងឈើប្រណិតមានប្រាំងដៃអេឡិចត្រូនិកមានអូតូហូលក៏ដូចជាមាន Try Mode ហើយចង្កឹះលេខរបស់គេវិញរចនាស្អាតមែនទែនខ្ញុំស្រឡាញ់ពេញចិត្តខ្លាំងហើយក៏មានប្រព័ន្ធផ្សេងៗក៏ដូចជា Try Mode មានរហូតទៅដល់3ឯណោះណែបងប្អូនកាមេរ៉ា 360K គឺកម្រិត HD តែម្ដងច្បាស់ចេះហើយអេក្រង់នេះមានទំហំរហូតទៅដល់ 12.4 អេងយើងអាចភ្ជាប់ជាមួយនឹង Apple CarPlay ក៏ដូចជា Android Auto អ្នកដែលចង់បានអេក្រង់ធំព្រោះខ្ញុំឃើញបងប្អូនមួយចំនួនគាត់ comment ទៅលើបាទ model មួយចំនួនថាអេក្រង់ទូចពេកឥឡូវ CX90 អេក្រង់ធំមែនទែនសូម្បីតែអេក្រង់កុងទ័រក៏ធំដែរបងប្អូនហើយកន្លែងនេះគឺមានបាទ memory set ចំនួន2ក៏ដូចជាកន្លែងបើកបាទគូតក្រោយហើយកន្លែងនេះវិញគឺ try mode បងប្អូន try mode ដូចខ្ញុំបញ្ជាក់អញ្ចឹងគឺមាន3 sport normal ហើយនិង off road ហើយបង្ហាញ interface ស្អាតមែនទែននៅលើអេក្រង់កុងទ័រនេះក្រឡេកមកមើលត្រជាមើលក្រោយមានកាមេរ៉ាផ្នែកខាងក្រោមក៏ដូចជាមានសញ្ញោហើយនៅចំហៀងនេះគេដាក់ថា inline 6ដោយសារវាមានស៊ីឡាំងចំនួន4តម្រៀបជាជួរអញ្ចឹងណាបងប្អូនហើយមើលទៅគឺស្រស់ស្អាតមែនទែនឥឡូវចូលដល់តម្លៃពីមុនពេលចេញមកដំបូងគឺ120,000ដុល្លារបងប្អូន99,999ដុល្លារគឺខ្វះតែមួយរៀល100,000អញ្ចឹងបានន័យថាបញ្ចុះរហូតទៅដល់21រៀលឯណោះបញ្ចុះច្រើនមែនទែនបងប្អូនខ្ញុំអត់ដែលឃើញ Mazda បញ្ចុះតម្លៃរហូតទៅដល់20,000ទេនេះកន្លែងនេះគេដាក់ថា inline 6បានន័យថារថយន្តនេះគឺប្រើប្រាស់ជាមួយនឹង6ស៊ីឡាំងបងប្អូនហើយ
យ៉ាងវិញរចនាមកស្អាតកប់តែម្ដងជាមួយនឹងពណ៌ខ្មៅបែបប្រភេទអញ្ចឹងណាបងប្អូនឥឡូវយើងចូលទៅមើលផ្នែកខាងក្នុងកៅអីជួរទី2បាទកៅអីជួរទី2នេះគឺយើងអាចជិះបាន3នាក់ហើយផ្នែកខាងក្រោយនេះក៏មានម្លុកម៉ាស៊ីនត្រជាក់មានអេក្រង់សម្រាប់បញ្ជាក៏ដូចជារុន USB Type C សម្រាប់បញ្ចូលថ្មទូរស័ព្ទចំនួន2ផងដែរហើយនៅជួរខាងក្រោយកៅអីជួរទី2នេះគឺមានជួរទី3មួយទៀតអង្គុយបាន3នាក់ទៀតអញ្ចឹងបានន័យថារថយន្តនេះអង្គុយបានរហូតដល់8នាក់ឯណោះបងប្អូនគឺធំមែនទែនលក្ខណៈថា SUV 8កៅអីតែម្ដងសម្រាប់បងប្អូនដែលមានសមាជិកច្រើនទិញរថយន្តនេះដឹងតែកប់សេរីឥឡូវយើងក្រឡេកមកមើលផ្នែកខាងក្រោយផ្នែកខាងក្រោយថែមឲ្យរថយន្តនេះកាន់តែស្អាតមួយកម្រិតទៀតភ្លើងស្តុបផ្នែកខាងក្រោយនេះគឺជាប្រភេទ LED រចនាមកស្អាតគឺអត់ដូចជាមួយនឹងរថយន្តមុនទេជាមួយនឹង sensor ចូលចតរហូតដល់4គ្រាប់ហើយទ្វារទី5ផ្នែកខាងក្រោយនេះគឺបើកដោយស្វ័យប្រវត្តិតែម្ដងទោះបីជារថយន្តនេះមានរហូតដល់3ជួរប៉ុន្តែផ្នែកខាងក្រោយក៏នៅតែមាន space សម្រាប់យើងដាក់អីវ៉ាន់ដែរហើយកៅអីជួរទី3នេះគឺយើងអាចបិទបើកបានយ៉ាងងាយស្រួលតែម្ដងខាងក្រោយនេះក៏មានរន្ធសម្រាប់បញ្ចេញភ្លើងនៅពេលដែលបងប្អូនចង់បានអគ្គិសនីបញ្ចូលថ្មទូរស័ព្ទ iPad អាចអីអញ្ចឹងណាបងប្អូនដោយសារគ្រប់ខាងក្រោយជាប្រភេទអេឡិចត្រូនិកអញ្ចឹងយើងគ្រាន់តែចុចប៊ូតុងនឹងមួយមកវានឹងរត់មកដោយស្វ័យប្រវត្តិតែម្ដងជាស្ដែងទៅរថយន្តនេះនៅមានបច្ចេកវិទ្យាក៏ដូចជាភាពទំនើបផ្សេងៗជាច្រើនទៀតដែលខ្ញុំអត់បានរៀបរាប់អញ្ចឹងសូមអធិស្ឋានផងប្រសិនបាននៅមានចំណុចខ្វះខាតហើយកន្លែងនេះវិញគឺជាកន្លែង memory seat ដែលយើងអាចកំណត់បានរហូតទៅដល់2ទីតាំងឯណោះបងប្អូនអញ្ចឹងបងប្អូនមានសមាជិកគ្រួសារច្រើនចង់កំណត់ទីតាំងផ្ទាល់ខ្លួនយើងអាចកំណត់តាមប៊ូតុងនេះបានហើយប៊ូតុងនៅជាប់ហ្នឹងគឺជាប៊ូតុងចុចបើកគូតក្រោយគឺយើងអាចបើកតាមរយៈប៊ូតុងហ្នឹងតាមរយៈកូនសោក៏ដូចជាចុចប៊ូតុងនៅផ្នែកខាងក្រោយតែម្ដងក៏បានដែរឥឡូវយើងចូលទៅមើលផ្នែកខាងមុខកន្លែងអ្នកធ្វើដំណើរកន្លែងអ្នកធ្វើដំណើរនេះក៏ប្រើប្រាស់ជាមួយនឹងកៅអីអេឡិចត្រូនិកផងដែរហើយមើលនេះបងប្អូនការរចនាកាប៊ីនក៏ដូចជាតាប់ឡូការបំពាក់ជាមួយនឹងអេក្រង់បែបផ្ដេកជាមួយនឹងការលេងពណ៌គឺស្រស់ស្អាតខ្លាំងផ្នែកខាងមុខសម្រាប់បងប្អូនដែលមានលុយហើយសម្រាប់បងប្អូនដែលចូលចិត្តរថយន្តជប៉ុនខ្ញុំគិតថាតម្លៃ 100,000 គឺអត់ថ្លៃទេសម្រាប់បងប្អូនហើយប្រសិនបើអ្នកស្រឡាញ់ម៉ាស៊ីនធំទៀតបាទ Mazda CX-90 នេះគឺ the best សម្រាប់បងប្អូនតែម្ដងម៉ាស៊ីន 3.3 បងប្អូនកម្លាំងសេះហើយនិងកម្លាំងរមួលក៏ធំខ្លាំងដែរបងប្អូនទំហំរបស់វាប្រសិនបើយើងប្រៀបធៀបជាមួយនឹង507បងប្អូនចង់ធំជាង507ទៀតហើយខាងក្នុងវិញគឺទលាយខ្លាំងជិះបាន8នាក់ហើយក៏មានកន្លែងសម្រាប់យើងដាក់អីវ៉ាន់ផងដែរអ្វីដែលសំខាន់គឺការរចនាផ្នែកខាងក្នុងបាទពណ៌ទឹកដោះគោលាយជាមួយនឹងពូកស្បែកគឺស្រស់ស្អាតខ្លាំងហើយក៏មានដំបូលបើកផងដែរអូខេអញ្ចឹងវីដេអូ CX90 សេរីឆ្នាំ2024បញ្ចុះតម្លៃ 20,000 ជាងនេះគឺមានតែប៉ុណ្ណឹងទេសូមអធិស្ឋានផងបងប្អូនប្រសិនបើមានកំហុសខុសឆ្គងហើយប្រសិនបើបងប្អូនអត់ទាន់បានចុច Subscribe ចុច Follow ក៏ដូចជាចុច Like Channel របស់ខ្ញុំទេសូមមេត្តាចុចម្នាក់មួយដោយសារតែខ្ញុំមើលទិន្នន័យទៅបងប្អូនយើងចំនួន 90% ដែលអត់ទាន់បានចុច Subscribe Channel របស់ខ្ញុំអញ្ចឹងជាចុងក្រោយសូមអរគុណសូមជម្រាបលា